มนุษย์เพียงจ่าโปรเซย์รอบมือเนี้ยน้องขมิ้นไปดำนาดำใบหมอกโจรวมในขนมสันในบาทกลุ่มนูจิวจาวอย่างทมมุ้ยจำนวนใบไงคือปีไงตีมาเพย์ปรำบุ้นดอลตีสามสับมวยกะกนากันลองเตนี้ในขนมตีกรงบัลติมอร์รัฐแมริแลนด์เนี่ยหมอกโจรวมแต่งคลุนโดยตัวกลุ่มนูจิวจาวญี่ปุ่นได้คลุนยุ่งโจจัดกุมารีอากิจิจุนคิดอเมริกันบางกับนาญี่ปุ่นเนียงพลายทาเนียงเมียนการรวมเพิ่มอย่างครั้งในไทยนี่ខ្ញុំសប្បាយចិត្តណាស់មនុស្សជាច្រើនមកជួបជុំគ្នាដើម្បីសាទរអ្វីដែលគេចូលចិត្តដោយគ្មានការខ្មាស់អៀនឡើយអ្នកមកចូលរួមមិនត្រឹមតែមិនខ្មាស់គេទេពួកគេថែមទាំងនាំគ្នាឈររងចាំឲ្យគេថតរូបផងបើគេសុំថតរូបច្រើនមានន័យថាគេតុបតែងខ្លួនបានល្អសន្និបាតជំនួយជីវចលជប៉ុនអតខននេះបានចាប់ដើមឡើងនៅឆ្នាំ1994ការនោះមានមនុស្សប្រមាណតែជាង300អ្នកប៉ុណ្ណោះមកចូលរួមតាំងពីនោះមកអ្នកចូលរួមកើនចំនួនជារៀងរាល់ឆ្នាំហើយនៅឆ្នាំ2010កន្លងទៅនេះអ្នកចូលរួមកើនដល់ទៅជិត 30,000 អ្នកតួលេខនៅឆ្នាំនេះបានកើនឡើងដល់ទៅជាង 31,000 អ្នកលោកតាជាអនុប្រធាននៃសន្និបាតអតខនលោកថ្លែងថាសន្និបាតនេះមានជោគជ័យដោយសារអ្នកដែលមកចូលរួមI would like to thank our fans. ខ្ញុំសូមថ្លែងអំណរគុណដល់អ្នកមកចូលរួម។បើសិនជាគ្មានពួកគេទេ យើងច្បាស់ជាពុំមានជោគជ័យដូចសពថ្ងៃនេះទេ។ដូច្នេះខ្ញុំសូមអរគុណពួកគេដែលនាំគ្នាមកចូលរួម។ចុះថាតាហេតុអ្វីបានជាជំនឿអមេរិកនិយមរឿងគំនូរជីវចលជប៉ុនយ៉ាងខ្លាំងដូច្នេះ។នាងនីខូលដែលជានិស្សិតសាកលវិទ្យាល័យម្នាក់ពន្យល់មូលហេតុយ៉ាងដូចនេះថា។នេះជាប្រធានបទមួយដែលអ្នកណាចូលរួមក៏បានដែរទោះជាគេមានអាយុប៉ុន្មានក៏ដោយគេអាចស្វែងរកតួអង្គណាមួយដែលគេចូលចិត្តពីព្រោះមានរឿងផ្សេងផ្សេងជាច្រើនលោកដាយល់ស្របចំពោះសម្ដីរបស់នាងនីខូលគំនូរជីវចលមានច្រើនប្រភេទណាស់សម្រាប់ក្មេងផងសម្រាប់មនុស្សធំផងនិយាយរួមទៅគឺសម្រាប់មនុស្សគ្រប់គ្នាក្រៅអំពីការតែងខ្លួនជាតួគំនូរជីវចលផ្សេងផ្សេងអ្នកមកចូលរួមនៅមានសកម្មភាពជាច្រើនផ្សេងទៀតពួកគេអាចលេង games ផ្សេងផ្សេងជាច្រើនប្រភេទឬមួយក៏អាចមើលវីដេអូគំនូរជីវចលនៅតាមបន្ទប់បញ្ចាំងវីដេអូមួយចំនួនក្រៅពីនោះអ្នកមកចូលរួមថែមទាំងអាចទិញទំនិញផ្សេងផ្សេងជាច្រើនប្រភេទផងដែរពួកគេអាចទិញថាស៊ីឌីជប៉ុនសៀវភៅរឿងគំនូរជីវចលជប៉ុនហើយនិងវត្ថុផ្សេងផ្សេងជាច្រើនប្រភេទរាប់មិនអស់សន្និបាតគំនូរជីវចលអតខនលើកទី19កំណត់នឹងធ្វើឡើងនៅថ្ងៃទី27ដល់ថ្ងៃទី29កក្កដាឆ្នាំ2012ខាងមុខនេះរាយការណ៍ពីទីក្រុងបាល់ទីម័រខ្ញុំពុយរាសី VOA សម្លេងសហរដ្ឋអាមេរិក